OK សួស្តីអ្នកគ្នាសូមស្វាគមន៍មកកាន់ channel ខ្ញុំបាទម្ដងទៀតទេអ្នកគ្នាខ្ញុំបាទ Vira Official ហ្នឹងហើយអ្នកគ្នាមុននឹងចូលត្រវីដេអូនេះសូមពើអ្នកគ្នាជួយចុច like ដូចជា subscribe ឲ្យ channel ខ្ញុំម្នាក់មួយផងអ្នកគ្នាដើម្បីទទួលបានវីដេអូថ្មីថ្មីពីខ្ញុំបាទអ្នកគ្នាហើយថ្ងៃហ្នឹងដែរខ្ញុំបានទៅការមកចាប់ skin ឬមួយក៏មកប្រាប់ពីដំណឹងពី Weekly Pass AP VIP ខ្ញុំដើរទេព្រោះអី channel ខ្ញុំមិនទាន់បាន100 subscriber ទាំងនេះហើយថ្ងៃខ្ញុំឲ្យខ្ញុំមើល skin ទឹកកកមួយទៅចិនចិនថ្មីនេះគឺស្អាតខ្លាំងមែនតើអ្នកគ្នាជាមួយ skin ទឹកកកអ្នកគ្នាមើលទៅបាទគឺនិយាយថាស្អាតខ្លាំងមែនទែននេះជាមួយ skin ទឹកកកហ្នឹងអ្នកគ្នាគឺអ្នកគ្នាមើលទៅបាទនេះគឺជា skin ទឹកកកដែលគេត្រូវតម្លាក់មកក្នុង server យើងឆាប់ឆាប់ហ្នឹងតែម្ដងអ្នកគ្នាគឺវាអាចជាផុត event ដែលវាតម្លាក់ចាស់ចាស់មកជាមួយនឹង event ក្អៅគេអាក្អៅទេហ្នឹងវាអាចជាផុតហ្នឹងអ្នកគ្នាហើយវានិយាយថាវាមិនយូរមិនឆាប់ទេអ្នកគ្នាឥឡូវខ្ញុំបដូរ graphic ម៉ាស៊ីនដើម្បីដាក់ឲ្យវាឃើញស្អាតអញ្ចឹងជាមួយនឹង skin ទឹកកកអ្នកគ្នាមើលទៅបាទអ្នកគ្នាគឺខ្ញុំស្អាតគឺស្អាតខ្លាំងមែនទែនអ្នកគ្នាគឺអ្នកគ្នាមើលបើយើងដាក់អាហ្នឹងទៅគឺវាចាំងស្អាតខ្លាំងមែនទែនជាមួយ skin ទឹកកកហ្នឹងអ្នកគ្នាគឺ the best តែម្ដងអ្នកគ្នាជាមួយ skin អាទឹកកកចិនថ្មីហ្នឹងអ្នកគ្នាគឺអូស្អាតខ្លាំងមែនទែនអ្នកគ្នាឥឡូវយើងទៅមើល skin មួយទៀតអ្នកគ្នាគឺហើយថ្មទៀតអ្នកគ្នាបាទនេះអ្នកគ្នានេះអានេះគឺជាស្វាងចិនអ្នកគ្នានេះអ្នកគ្នានេះអ្នកគ្នាគឺ skin ទឹកកកដែលថ្មីច្រឡាងតែម្ដងអ្នកគ្នាគឺសេរីថ្មីតែម្ដងអ្នកគ្នាមើលទៅវ៉ាវអ្នកគ្នាគឺស្អាតខ្លាំងមែនទែនខ្ញុំចូលចិត្តដាវីតែផែបាញ់ងាប់ទៅវាចាប់ចក្រវាលកំទឹកចោលតែម្ដងនេះសម្រាប់ skin ទឹកកកដូចជាធ្លាប់មេម្ដងតែវាមិនប្រភេទអញ្ចឹងនេះវាប្រភេទអញ្ចឹងដែរតែគ្រាន់តែវាអត់មានអញ្ចឹងទេវាប្រភេទអញ្ចឹងដែរតែគ្រាន់តែវាខុសគ្នាអញ្ចឹងអ្នកគ្នាគឺអានោះដូចជាមានដៃដែរនៅ skin ទឹកកកនេះខ្ញុំអត់ចាំដែរនេះគឺអានោះសេរីចាស់នេះសេរីថ្មីគ្នាបើមើលទៅបាទគឺស្អាតខ្លាំងមែនទែន skin ទឹកកកនេះគឺយើងបានអាហ្នឹងហើយដូចគីឡូ pro តែម្ដងនេះគឺអាហ្នឹងគឺប្រហែលជាវាចិនយើងអត់ដូចផ្សេងផ្សេងនេះអានេះគឺជា style រាំនេះ style រាំគឺក៏ the best នេះ style រាំនេះគ្នាជាមួយ style រាំនេះគឺស្អាតខ្លាំងមែនទែននេះគឺតែសម្រាប់អា emoji ដែលវាហក់ចេញពីកន្លែងនេះគឺវាអត់ទាន់ឃើញទេនេះ សូម្បីតែសវ័យហ្នឹងក៏អត់ទាន់ឃើញដែរអ្នកគ្នាគឺវាអត់ទាន់តម្លាក់មកទេអ្នកគ្នាមើលទៅអាយើងចូលក្នុងមើលនេះយើងគេឃើញលោតលោតមកអញ្ចឹងណាគឺវាអត់ទាន់ឃើញទេអ្នកគ្នាវាហាក់ជាវាអត់ទាន់ចេញមកអ្នកគ្នាមើលទៅបានជាវាអត់ទាន់តម្លាក់មកអញ្ចឹងអ្នកគ្នាហើយមានប្រពន្ធជាមួយនឹង skin ដាវនេះគឺជា skin ដាវសេរីថ្មីដែរអ្នកគ្នាវានឹងសេរីថ្មីឬក៏សេរីចាស់នេះខ្ញុំមិនដឹងដែរហ្នឹងដូចជាអេនឹងសេរីថ្មីសេរីចាស់ខ្ញុំមិនដឹងដែរអ្នកគ្នាជួយប្រាក់ខ្ញុំទីមើលនេះគឺជាសេរីថ្មីពួកខ្ញុំអត់ដឹងដែរវាដើរវាច្រើនពេកចឹងសម្រាប់ដើរនេះក៏ស្អាតខ្លាំងដែរនេះតែខ្ញុំចាប់អារម្មណ៍គេចាប់អារម្មណ៍លើ skin ទឹកកកមួយទៀតអ្នកគ្នាមើលទៅមកគឺស្អាតខ្លាំងមែនទែនសម្រាប់ skin ទឹកកកហ្នឹងគឺវាអាចនឹងចិនទៅយើងចាប់ឆាប់ហ្នឹងអ្នកគ្នាតែលក្ខណៈថាវាចិនទៅមួយក្អៅអញ្ចឹងអ្នកគ្នាជាមួយនឹងឈុតក្អៅ event ហ្នឹងអញ្ចឹងណាអ្នកគ្នាជាមួយនឹងឲ្យវាយើងដូរនេះវាអាចយើងដូរអញ្ចឹងនេះវាអាចយើងដូរអញ្ចឹងគ្នាដូរអាចគេដូរឲ្យយើងយកអាកាតគេអាកាតមាសមាសគ្នាអាកាតមាសមាសយកទៅដូរអញ្ចឹងអ្នកគ្នាថ្ងៃអ្នកគ្នាគឺវាមានតែប៉ុណ្្នឹងអ្នកគ្នាជាមួយនឹង event ហ្នឹងអ្នកគ្នាគឺវាអត់ទាន់មានអីសាក់ស្តាប់មកទៀតទេគ្នាគឺវីដេអូនេះខ្ញុំគ្រាន់តែមកប្រាប់គ្នាពី skin ទឹកកកហ្នឹងទេអ្នកគ្នាគឺអត់មានអីថ្មីទេអ្នកគ្នាគឺអត់មានមកចាប់ skin ចាប់អីមុនទេដល់ឥឡូវក្រខ្លាំងមែនទេអ្នកគ្នានេះខ្ញុំវាអាចអញ្ចឹងអញ្ចឹងតែវាមិនអញ្ចឹងលក្ខណៈអញ្ចឹងវាអាចយើងដូរអាកាតពងមេសហ្នឹងអញ្ចឹងនេះអាហ្នឹងប្រហែលជាទឹកកកហ្នឹងវាអាចដូរជា100ឬក៏80អីចឹងអ្នកគ្នាត្រៀមតែលុយដាក់គឺ skin ទឹកកកហើយជាមួយនឹងក្អៅក៏ស្អាតដែរនេះក្អៅវាគឺស្អាតខ្លាំងមែនទែននេះជាមួយនឹងអាវឈុតស្រីនិងឈុតផុសអ្នកគ្នាគឺ the best តែម្ដងអ្នកគ្នាហ្នឹងហើយនេះសូមអធិស្ឋានខ្លាំងមែនទែនដោយសារតែប្រហែលថ្ងៃហ្នឹងគឺខ្ញុំអត់បានធ្វើវីដេអូទេខ្ញុំរវល់រៀនហើយខ្ញុំដឹងថាធ្វើពីអីទីចឹងអ្នកដោយសារតែយើងអត់មានអីទៅចាប់ទៀតទេអ្នកគ្នាគឺយើងមិនមានចាប់មានតែគ្រាន់តែយើងដាច់លុយចឹងអ្នកគ្នាហ្នឹងហើយអញ្ចឹងវីដេអូយើងក៏មានតែប៉ុណ្្នឹងអ្នកគ្នាគឺសូមអ្នកគ្នាជួយចុច like ដូចជា subscribe ឲ្យខ្ញុំម្នាក់មួយផងអ្នកគ្នាbye bye អ្នកគ្នា។